どうも、スジャン先生チャンネルへようこそ。そそいのアクネームカン、スジャン先生チャンネル。今日も試音を続けますが、上音についてお勉強します。んじゅん、トレーニングをやるとね、プチョンジネ、バイエンドダイ、バンダイ、ユンディエンピ、上音、ね、ポポ、チョンジネ、プソン。チョンポ、チョンジネ、プソン、ジェンダイ、ミンスメイスラン、スメイトゥン、ジェンドジクノン、ヒラカナコ、んじゅん、カタカナコ、キレ。ジェン、ヒラカナ、ヨトウソナマパ、カタカナコ、パトウソナナナ。オーケー、じゃあこれらについて教えたいと思います。じゃあ今日の僕らはアンピーポポオンヌ。じゃあ早速始めましょう。じゃあ一応ラブラブリー。オーケー、じゃあマイクラキューに。ね。今回は最後のカタカナです。じゃあこのビデオにくーちビデオジョンクラハイ。なかなかもりんカタカナ。オーケー、じゃあユンドリジェンドンスラップタンピーカーでユンヒンヒラカナナウビデオモンモン。ね。じゃあユンジョアソキシチニヒミリ。ね。で、こうギジB ពពួក សំឡេង ភ្ជាប់ អ៊ី នឹង យក មក បូក ជាមួយ នឹង យ៉ាក់ យឺតៗ ដើម្បី បង្កើត ជា ជួយ ញ៉ែ ផ្សំ ណា អញ្ចឹង វា នៅ តែ ដដែល ទេ អញ្ចឹង របៀប អាន ខ្ញុំ នឹង អាន ឲ្យ អ្នក ទាំង អស់ គ្នា ម្ដង ទៀត ហើយ អ្នក ទាំង អស់ គ្នា យក ទៅ ហ្វឹក អាន ខ្លួន ឯង ណា អូខេ អញ្ចឹង គី គី ដាក់ យ៉ាក់ យើង អាន ថា ខ្យាក់ ណា ខ្យាក់ បើ យើង អាន មួយ ទួ បើ សិន វា ធំ ធំ គី យ៉ាក់ អញ្ចឹង យើង បញ្ចូល គ្នា តែ មួយ មក ខ្យាក់ ណា ខ្យាក់ ឃ្យូ ឃ្យូ ណា ខ្យាក់ ឃ្យូ ឃ្យូ ខ្យាក់ ឃ្យូ ឃ្យូ シャシュショね、シャシュショ、ジャチュチョね、ジャチュチョ、ニャニュニョね、ニャニュニョ、ニヤニユニヨ、あたんちゃんでね、あんびちょうにまずれね、ニャニュニョね、ヒヤヒュヒョね、ヒヤヒユヒヨ、ダメね、わかる？ヒヤヒュヒョね、ニャミュミョね、ミャミュミョ、リアリュリョ、リアリュリョね、ちょっとポーズすんれん、スラム、ちょっとポーズすんれんつもんのね、ギね、ギダヤ、ギアね、ギアギュギョ、ギアギュギョね、ジャジュジョね、つもんね、ジャジュジョね、ビアあそぼね、ビアビュビョね、ビアビュービョね、ピアピュービョ、ピアピュービョね。んじゃん、そんでんあんびくみんぱんぬん、どいひらがなんじゃん。んじゃん、かさせばわこ、あっこくにえびひらがなだ。くーとーぱだんぼわぬん、くーとーむね。きーとーむ。だっぺあやじゅうよん、くーじゅんたたせもいぴっぼんねとーそー。のむくわぬん、ね。じゃん。や。ね。じゃんじゃんむかなおね。ចឹងក្រោមវា4ណា4ណាអញ្ចឹងឲ្យវានៅមួយភាគ4នៃតួអក្សរនាំមុខចឹងយើងអាចថាខ្យាក់ណាដល់ពេល Q ក៏ដូចគ្នាដែរណា Q ខ្យោអក្សរគីមកដាក់យកឲ្យតូចជាងណាមួយភាគ4ចឹងអាចថាខ្យោខ្យាក់ Q ខ្យោអូខេចឹងដោយសារតែយើងរៀនពីជំនាញតូនហើយហើយអញ្ចឹងសម្រាប់ជួយវិរៈផ្សំនេះគឺខ្ញុំអត់មានបរិញ្ញាបត្រកំណត់អីវិញឆ្ងាយទៅទេគឺដាក់បូកគ្នាយកតែហ្មងណាអញ្ចឹងស៊ីណាបូកមួយនឹងយ៉ាអានថាឆាស៊ីបូកជាមួយនឹងយឺអានថាឈូស៊ីបូកជាមួយនឹងយកយើងអានថាឈូឆាឈូឈូណាឆាឈូឈូអូខេជួយឈីម្ដងណាឈីបូកជាមួយនឹងយ៉ាយើងអានថាចាឈីបូកជាមួយនឹងយឺយើងអានថាជូជីបូកជាមួយនឹងយកយើងអានថាចុកចាជឺចុកណាចាជឺចុកទៀតនេះណានេះបូកជាមួយនឹងយ៉ាយើងអានថាញ៉ានេះបូកជាមួយនឹងជឺយើងអានថាញឺនេះបូកជាមួយនឹងយកយើងអានថាញោញ៉ាញឺញោណាញ៉ាញឺញោហ៊ីណាហ៊ីបូកជាមួយនឹងយ៉ាយើងអានថាហ៊ីយ៉ាណាហ៊ីយ៉ាហ៊ីយ៉ាហ៊ីបូកជាមួយនឹងយឺយើងអានថាហ៊ូណាហ៊ូហ៊ីបូកជាមួយនឹងយកយើងអានថាហ៊ូហ៊ីយ៉ាហ៊ូហ៊ូហ៊ីយ៉ាហ៊ូហ៊ូណាអូខេបន្តមកទៀតមីណាមីបូកជាមួយនឹងយ៉ាយើងអានថាញ៉ាមីបូកជាមួយនឹងយឺយើងអានថាមីមីបូកជាមួយនឹងយកយើងហៅថាមៀមៀមីមៀមៀមៀអមៀមៀអីណាសំដៅណាមៀមៀមៀណា
មៀមៀមៀអូខេយើងចូលដល់អសរីណារីរីបូកជាមួយនឹងយ៉ាយើងអានថារីយ៉ាណារីយ៉ារីបូកជាមួយនឹងយឺយើងអានថារីយ៉ូណារីបូកជាមួយនឹងយ៉ោយើងអានថារីយ៉ូរីយ៉ារីយ៉ូណារីយ៉ារីយ៉ូរីយ៉ូណារីយ៉ារីយ៉ូរីយ៉ូអូខេយើងមើលសំឡេងធ្ងន់ម្ដងណាគីណាគីបូកជាមួយនឹងយ៉ាយើងអានថាគីយ៉ាណាគីយ៉ាគីបូកជាមួយនឹងយឺយើងអានថាគីយ៉ូណាគីយ៉ាគីយ៉ូគីបូកជាមួយនឹងយ៉ោយើងអានថាគីយ៉ូណាគីយ៉ាគីយ៉ូគីយ៉ូណាគីយ៉ាគីយ៉ូគីយ៉ូវាខុសពីនេះណាអីគីយ៉ាគីយ៉ូគីយ៉ូមកពីនេះសំឡេងធ្ងន់គីយ៉ាគីយ៉ូគីយ៉ូណាងាយមែនតើណាងាយដោយបកជើងចឹងអញ្ចឹងភាសាជប៉ុនគឺងាយណាពិបាកតអ្នករៀនទេណាអូខេយើងចូលមួយទៀតស៊ីដាក់តែងតែងយើងអានថាជីជីជីដាក់យ៉ាតជីជាណាជាជីដាក់ជូយើងអានថាជូជាជូជីដាក់យ៉ោយើងអានថាជោជាជូជោណាអានេះជាជូជោអានេះជាជូជោណាធ្ងន់ទៅវិញធ្ងន់អូខេយើងមើលមួយទៀតអក្សរ B នេះបើសិនជាយើងយក he បូកជាមួយនឹងយ៉ាក់យើងហៅថា here បើសិនជាដាក់តែងតែងទៅជាអក្សរ B ណា bia ណា bia view bio bia view bio ណា bia view bio អូខេ bia view bio bia view bio ចាប់ហើយគឺយើងដល់មួយរឹកម្ដងណា B Bពីដាក់យ៉ាយើងហៅថាពាក់ណាពាក់ពីដាក់យឺយើងហៅថាពីណាពីពាក់ពីចឹងដល់ពេលពីដាក់យ៉ោយើងហៅថាម៉េចវិញពីណាដូចណាចឹងពាក់ពីពីណាយើងហៅថាពាក់ពីពីអូខេគ្រីខៃសិមកចូលចឹងយើងត្រឡប់វាឡើងវិញអានវាឡើងវិញមកណាគ្រីខៃសឺវាថាត្រឡប់ឡើងត្រឡប់ចុះណាអានឡើងអានចុះអូខេខ្យាណាខ្យាឃ្យូខ្យូខ្យាខ្យូខ្យូសាស៊ូសូណេសាស៊ូសូចាជូចោចាជូចោញ៉ាញូញោញ៉ាញូញោហ៊ាហ៊ូហ៊ូណេហ៊ាហ៊ូហ៊ូមៀមៀមៀណេមៀមៀមៀរីយ៉ារីយ៉ារីយ៉ាដែលយ៉ារីយ៉ារីយ៉ាណាអានវាធ្វើម៉េចឲ្យបញ្ចូលវាតាសំឡេងតាមកព្យាងណាអត់មានរីយ៉ារីយ៉ារីយ៉ាទេអានេះគាត់តែលូតាតាយ៉ាយឺវាធំណាអានេះបានយើងអានមកទូមកទូតែបើវាបែបហ្នឹងជាជួយដាក់ផ្សំបែបហ្នឹងគឺយើងត្រូវអានតែមួយព្យាងណាយ៉ារីយ៉ាណានេះធ្ងន់ណាដល់សំឡេងធ្ងន់គ្យាគ្យូគ្យោគ្យាគ្យូគ្យោណាជាជូជោជាជូជោビャビュービョねビャビュービョビャビュービョねビャビュービョキャキュキョシャシュシュジャジュジョニャニュニョヒャヒュヒョミャミュミョリャユリョキャキュキョジャジュジョビャビュービョビャビュービョねអញ្ចឹងគឺមានប្រព័ន្ធហ្នឹងអញ្ចឹងអឺក្នុងហេរាកណាយើងក៏បញ្ចប់ប៉ុណ្ណឹងកតាកណាក៏យើងបញ្ចប់ប៉ុណ្ណឹងដែរអញ្ចឹងវាថាហេរាកណាក៏យើងចប់ហើយកតាកណាក៏យើងចប់ត្រឹមវីដេអូនេះដែរអញ្ចឹងវាថាទាំងពីរហ្នឹងគឺយើងបានជោគជ័យណាបើសិនជាយើងអនុវត្តវាតាមអ្វីដែលខ្ញុំប្រាប់ថាឲ្យអានឡើងចុះឡើងចុះឲ្យបានច្រើនដងទៅសេវាបានច្រើនដងហ្នឹងអូខេអញ្ចឹងកាលណាយើងចេះអាពីរហ្នឹងហើយយើងទៅអានអក្សរក្នុងសៀវភៅគឺងាយស្រួលហើយណាអញ្ចឹងអក្សរ Kanji គឺយើងនឹងចាប់ដើមនៅពេលដែលយើងចាប់ដើមរៀនពាក្យខ្ញុំនឹងបញ្ចូលខ្លះៗណាប៉ុន្តែមិនសង្កត់ឲ្យអ្នកនរនេះត្រូវចេះទេណាឲ្យគាត់ថាមើលចំណាំមើលចំណាំខ្លះអូខេអញ្ចឹងសម្រាប់ពពួកផ្សំនេះគឺសូមបញ្ចប់ត្រឹមហ្នឹងហើយកតាកណារបស់យើងគឺចប់ត្រឹមថ្ងៃហ្នឹងហើយអញ្ចឹងចាប់ពីវីដេអូក្រោយៗទៅខ្ញុំនឹងចាប់ផ្ដើមបង្រៀនពាក្យបរិញ្ញាបត្រវេជ្ជករហើយនឹងលីសន្តានាខ្លះៗហើយនឹងបើសិនជាមានពេលខ្ញុំនឹងបន្ថែមមកសរខាន់ជីមួយចំនួនទៀតអូខេអរគុណច្រើនសម្រាប់ការតាមវីដេអូកុំភ្លេច Subscribe នៅខាងក្រោមផងជួបគ្នាក្នុងវីដេអូក្រោយៗទៀតបាយបាយ